ជំរាបសួរលោកគ្រូអ្នកគ្រូនិងមិត្តភ័ក្តិទាំងអស់គ្នាខ្ញុំបាទឈ្មោះចិត្តរឌិនរៀនថ្នាក់ទី 12A នៃវិទ្យាល័យបង្គោលធំថ្ងៃនេះខ្ញុំបាទសូមលើកយកសំណួរ5ដកស្រង់ចេញពីសៀវភៅគោលភូមិវិទ្យាថ្នាក់ទី 12ក្នុងជំពូកទី 1 មេរៀនទី 1 ទម្រង់ប្រជាសាស្ត្រកម្ពុជាសំណួរទី 1 តើហេតុអ្វីបានជានៅតំបន់វាលរៀបនិងតំបន់ទន្លេសាបមានប្រជាជនរស់នៅច្រើនកកចម្លើយបានជានៅតំបន់វាលរៀបនិងតំបន់ទន្លេសាបមានប្រជាជនរស់នៅច្រើនកកព្រោះជាតំបន់ទំនាបកណ្ដាលសម្បូរដីមានជីជាតិអំណោយផលដល់ដំណាំស្រែចម្ការមានផ្លូវទៅងាយស្រួលក្នុងការធ្វើដំណើរនិងជាជម្រកមិត្តជាតិសម្បូរផ្លូវគមនាគមន៍បងដែលជាផ្លូវដ៏សំខាន់ក្នុងការធ្វើដំណើរនិងការដឹកជញ្ជូនអីវ៉ាន់ម្យ៉ាងវិញទៀតមានលក្ខណៈអំណោយផលដល់ការប្រកបរបរកសិកម្មនិងឧស្សាហកម្មដែលជាលក្ខខណ្ឌដ៏ល្អប្រសើរសម្រាប់ការរស់នៅរបស់ប្រជាជនសំណួរទី2តើគេត្រូវធ្វើដូចម្តេចខ្លះដើម្បីឲ្យប្រជាជនជឿជាក់រស់នៅតំបន់ខ្ពង់រាបនិងតំបន់ភ្នំចម្លើយដើម្បីឲ្យប្រជាជនជឿជាក់រស់នៅតំបន់ខ្ពង់រាបនិងតំបន់ភ្នំគេត្រូវអភិវឌ្ឍតំបន់ទាំងពីរឲ្យមានការរីកចម្រើនបង្កសាងបណ្ដាញទូរគមនាគមន៍និងប្រព័ន្ធធារាសាស្ត្របង្កើតហេដ្ឋារចនាសម្ព័ន្ធសង្គមដូចជាផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យវត្តអារាមផ្គត់ផ្គង់ប្រព័ន្ធអគ្គិសនីឲ្យបានគ្រប់គ្រាន់បង្កើតផ្លូវទឹកសម្រាប់ផ្គត់ផ្គង់ដល់ប្រជាជនក្នុងការប្រើប្រាស់ប្រចាំថ្ងៃនិងប្រកបរបរផ្សេងៗលើកទឹកចិត្តដល់ប្រជាជនដែលរស់នៅតំបន់ទាំងពីរសំណួរទី3ចូលនិយាយអំពីមូលហេតុនៃការកើនឡើងនៃប្រជាជនរស់នៅតំបន់ភ្នំនិងតំបន់ខ្ពង់រាបចម្លើយបានជានៅតំបន់ខ្ពង់រាបនិងតំបន់ភ្នំមានការកើនឡើងនៃប្រជាជនព្រោះរាជរដ្ឋាភិបាលបានរៀបចំគោលនយោបាយក្នុងការអភិវឌ្ឍតំបន់ទាំងនោះដែលមានដូចជារៀបចំហេដ្ឋារចនាសម្ព័ន្ធសង្គមដូចជាសាលារៀនមន្ទីរពេទ្យវត្តអារាមសារបណ្ដាញទូរគមនាគមន៍និងប្រព័ន្ធធារាសាស្ត្ររៀបចំបណ្ដាញទឹកស្អាតនិងបណ្ដាញបញ្ចេញទឹកកខ្វក់រាជរដ្ឋាភិបាលបានលើកទឹកចិត្តនិងជួយគាំទ្រដល់ប្រជាជនដែលរស់នៅតំបន់ទាំងពីរបន្ថែមពីនេះរាជរដ្ឋាភិបាលបានជួយធានារក្សាសន្តិសុខសុវត្ថិភាពសង្គមជូនប្រជាពលរដ្ឋនៅតំបន់ទាំងពីរនោះវាមានលក្ខណៈពិសេសត្រង់ដីធំទូលាយនិងអំណោយផលដល់ដំណាំកសិកម្មបន្ថែមពីនេះទៅទៀតនោះតំបន់ភ្នំនិងតំបន់ខ្ពង់រាបវាប្រជាជនអាចប្រកបរបរផ្សេងៗដូចជាដំឡូងកៅស៊ូដំឡូងមីដែលដំណាំទាំងនោះមានទីផ្សារខ្ពស់និងមានតម្លៃខ្ពស់សំណួរទី4តើអ្វីទៅជាបន្លាស់លំនៅចម្លើយបន្លាស់លំនៅគឺជាការផ្លាស់ប្ដូរទីតាំងពីការរស់នៅកន្លែងមួយនៃទីតាំងភូមិសាស្ត្រមួយទៅទីតាំងភូមិសាស្ត្រមួយទៀតសំណួរទី5តើមានបញ្ហានគររូបនីយកម្មអ្វីខ្លះដែលបណ្ដាលមកពីការផ្លាស់ប្ដូរលំនៅពីជនបទទៅទីក្រុងចម្លើយបញ្ហានគររូបនីយកម្មដែលបណ្ដាលមកពីការផ្លាស់ប្ដូរលំនៅពីជនបទទៅទីក្រុងមានដូចជាបញ្ហាសង្គមសេដ្ឋកិច្ចនិងវប្បធម៌សូមអរគុណ